អូខេសម្រាប់បងប្អូនដែលចង់ដោះភាសា Facebook បងប្អូនណាព្រោះអ្នកខ្លះគាត់ជាប់ភាសាខ្មែរអ្នកខ្លះជាប់ភាសាអីផ្សេងអញ្ចឹងណាគឺចង់ដាក់អង់គ្លេសឬមួយចង់ដាក់ខ្មែរអីវិញបងប្អូនអត់បាក់ធ្វើឲ្យសម្រាប់ទូរស័ព្ទដៃបើកុំព្យូទ័រវាងាយទេកុំព្យូទ័រគេមានកន្លែងដោដាក់ចុចមកវាស្រួលណាតែបើទូរស័ព្ទដៃគឺយើងចូលតាមនេះមកចូល Facebook មកអ្នករាល់គ្នាមកបាទចាំតិចចូល Facebook យើងហើយយើងចុចកន្លែងនេះហើយយើងអូមកក្រោមមកមានជាមួយពាក្យ setting privacy នេះបាទបន្តមកទៀតយើងយកពាក្យ language នេះណាអូខេចាំបងប្អូនចង់រើសយកភាសាអីនេះមិនមានកណ្ដោយើងយក device language មកបាទចុច device language នេះគឺបាទធម្មតាគឺឥឡូវគេហ្នឹងយកឥឡូវគេ device language ឬមកបងប្អូនអាចយកជាមួយ English អីក៏បានដែរណាបាទយើងយក device language ទៅទូទៅគឺយកហ្នឹងវា auto out បាទអរគុណច្រើន